បើយើងបន្តទស្សនាជាមួយនឹងព័ត៌មានបើយើងទៅទស្សនាជាមួយនឹងបងស្រីរបស់កញ្ញារ៉ូសតារាចម្រៀងក្រុង Blackpink ទៅវិញតើមានបាទសម្រស់ស្អាតជាងកញ្ញារ៉ូសយ៉ាងណាយើងទស្សនាកំសាន្តទាំងអស់គ្នា Grand Bone កាលពីថ្មីថ្មីនេះអ្នកប្រាប្រាប់បណ្ដាញសង្គមមានការចាប់អារម្មណ៍យ៉ាងខ្លាំងទៅលើរូបសម្រស់របស់បងស្រីតារាចម្រៀងវ័យក្មេងកញ្ញារ៉ូសសមាជិកក្រុង Blackpinkដោយបងស្រីរបស់កញ្ញាមានឈ្មោះថាអាលីមានអាយុបងនាង4ឆ្នាំហើយបានបញ្ចប់ការសិក្សាផ្នែកច្បាប់នៅសាកលវិទ្យាល័យមួយនៅប្រទេសអូស្ត្រាលីជាមួយគ្នានេះគួរឲ្យដឹងផងដែរថាសូម្បីតែប៉ារបស់នាងក៏ជាអ្នកច្បាប់មួយរូបនៅក្នុងប្រទេសអូស្ត្រាលីដែរក្រៅពីភាពស្រស់ស្អាតអ្នកគ្រប់គ្រងថែមទាំងចាប់រំថាបងស្រីរបស់កញ្ញារ៉ូសមានមុខស្រដៀងទៅនឹងតារាល្បីៗនៅក្នុងប្រទេសកូរ៉េជាច្រើនដូចជាក្រុម After School តារាចម្រៀងស្រី Park Ji Yoon និងតារាសម្ដែងស្រី Park Bo Young ម្យ៉ាងវិញទៀតអ្នកគ្រប់គ្រងថែមទាំងនិយាយថាមុខមាត់របស់នាងមានភាពស្រស់ស្អាតខ្លាំងមិនចាញ់ប្អូនស្រីនោះទេហើយបើចង់ធ្វើជាតារាក៏បានព្រោះតែមុខអំណោយផលស្រាប់ផងដែរបាននេះគឺជាកញ្ញារ៉ូសបាទសមាជិកក្រុម Blackpink ផងដែរហើយពិតជាសម្រស់បាទគឺស្អាតហើយហើយយើងស្នាជាមួយនឹងរូបភាពបាទបងស្រីរបស់កញ្ញាទៀតបាទនេះគឺជាបងស្រីរបស់កញ្ញារ៉ូសបាទជាពិសេសគឺគាត់បានថតសេលហ្វីជាមួយនឹងគ្នាផងដែរហើយជាពិសេសគឺគាត់បានបញ្ចប់ថ្នាក់បរិញ្ញាបត្របាទផ្នែកច្បាប់បាទចឹងបងស្រីរបស់កញ្ញារ៉ូសគឺគាត់បានសិក្សារហូតដល់បរិញ្ញាបត្រគឺខាងច្បាប់ហើយជាពិសេសគឺលោកប៉ារបស់កញ្ញារ៉ូសក៏ជាអ្នកច្បាប់មួយនៅប្រទេសអូស្ត្រាលីផងដែរបាទជាពិសេសគឺแฟนៗបានវិលម្លៃក៏ដូចជាគិតថាបងស្រីរបស់កញ្ញារ៉ូនេះគឺមុខស្រដៀងទៅនឹងតារាចម្រៀងនៅក្នុងក្រុម After School ផងដែរចឹងមិនសិនជាចង់ធ្វើជាតារាក៏បានដែរដោយសារតែសម្រស់គឺអំណោយផលពីធម្មជាតិបូករួមទាំងចំណេះដឹងរបស់បងស្រីកញ្ញារ៉ូសផងដែរបាននេះសិស្សសង្កេតជារូបភាពរបស់បងស្រីបាទកញ្ញារ៉ូសអពតើពិតជាស្អាតមែនតើបាទរូបភាពច្រើនមែនតើបាទជាពិសេសគឺបាទស្តៀងជាមួយនឹងតារាចម្រៀងបាទប៉ុន្មានឌួងនេះបាទជាមួយនឹងកញ្ញាផាជីយ៉ុងហើយជាមួយនឹងក្រុមបាទកញ្ញាយូបាទក្រុម Astor School នេះក៏ស្តៀងជាមួយនឹងបងស្រីរបស់កញ្ញា Ross ផងដែរបាទចឹងតាក់ទងជាមួយនឹងព័ត៌មានបងស្រីរបស់ Ross ពិតជាមានសម្រស់ស្អាតខ្ញុំសូមបញ្ចប់ព័ត៌មានមួយនេះយើងបន្តទស្សនាជាមួយនឹងព័ត៌មានកញ្ញាហាវសាបាទព័ត៌មាននេះគឺនៅប្រទេសកូរ៉េជាស្រ័យតារាកូរ៉េទាំងអស់មិនថាប្រុសស្រីនោះទេពួកគេតែងតែមានស្បែកសស្រស់ស្អាតភ្លឺរលោងដូចជាស្បែកកូនក្មេងស្ទើរតែគ្រប់គ្នាប៉ុន្តែក្នុងនោះគេចាប់រំឃើញថាសមាជិកមួយរូបនៅក្នុងក្រុមចម្រៀងរី Momo បាទសំទុះគឺ Mamamo គឺហាវ៉ាសានាងមានសម្បល់ស្រអាមតែភាគច្រើនតារាកូរ៉េមិនសូវមានសម្បល់បែបនេះទេម្យ៉ាងវិញទៀតហាវ៉ាសាគឺជាតារាចម្រៀងស្រីមួយរូបដែលមានស្ទាយតែខ្លួនស៊ិកស៊ីបែបបាទគឺលោកខាងលិចដែលមើលទៅពិតជាខុសប្លែកពីតារាស្រីកូរ៉េដែលនិយមការតតែងខ្លួនបែបឈូតនិងសុភាពសុភាពទោះបីជាមានចំណងចំណោទចិត្តនិង style លេងខ្លួនខុសពីគេក៏ពិតមែនប៉ុន្តែតារាស្រីវ័យ24ឆ្នាំរូបនេះនៅតែស្រស់ស្អាតក៏ដូចជាតារាចម្រៀងបាយសខ្ជិលនោះឡើយទៀតសោតរាល់ពេលដែលតែងខ្លួនចូលរួមកម្មវិធីឬពេលឡើងសម្ដែងលើឆាកនានាមានតែអ្នកសរសើរពីរូបសម្រស់របស់នាងមិនដាច់ពីមាត់ហើយអ្នកខ្លះប្រាថ្នាចង់បានសម្បល់ដូចជានាងទៀតក៏មានផងដែរបាទនេះគឺជាបាទសម្រស់របស់កញ្ញាហាវសាបើទោះបីជានៅប្រទេសកូរ៉េស្បែករបស់គេពិតជាសរលោងណៃឯកញ្ញាហាវសានេះគឺស្បែករបស់គាត់គឺមិនសូវបាទគឺសល់ដូចជាកូនក្មេងនេះទេហើយភាគច្រើនគឺអ្នកគ្រប់គ្រងគឺគាត់បានប្រាថ្នាចង់បានស្បែកដូចជាកញ្ញាហាវសាផងដែរ
hay bất chi tự tu ban ca công tru bà chạm tên cho mùi nâng cái nhà hào sáng bà sắp sân tay chi rục hiếp bà nâng nông ẩm vi như chiếc xe nó phải cho bà nâng cư rục riêng bất chi xa mệnh tên cho mùi nâng ra chùm riêng hào sáng bà chẳng miên nẹ bà sắp sân tra mệnh tên cho mùi nâng cái nhà hào sáng tiết tuôn cho mình được bỏ miền của đấy trong số mình chọn bao nhiêu mình to từ xa cho mình được bỏ miền ra trong riêng nơi của tế của đấy thiệt hời bài kia ru thọt robot chung cục xa mà chắc rộng bì trẻ các vị mình đại thuê này còn trô khăn anh cực hiệp hồng đài bà đi cầm sáng từ xa cho mình được bỏ miền của đấy ba cái này từ lọc từ các vị bà mũi chạm môn chúng cục mà cho cồng bị thế nè đại phụ cái yến khmá chừng kia mệnh tên với một bàn score ra chúng riêng con từ bị thế chia sang hai bà đại thừa suy nghĩ lý bất chuyển lung bắt này cực nề hấp chi diêm tam chấp vô bạc cái đây sờ máy rồi bọc luôn tiếng đại miền ảnh dụ đọc ra mũi chân nam phần nọ tại bên ý สมาชิกคนเปิดในกรมบีเจเอรุ่นนี้บานคลายคล้วนเตอร์ชีบุกกลมรุกได้เมียนชมูลวิลบานตุเตียงปิบบโลกยารามิงตุเบย์ชิมีนอายุเมงกับบทแมนได้ชมกบสมาชิกกรมบีเจตั้งแต่บ่งฮันในสมัครเพียบในขนมกาชื่องร่วมกระโดดฉีกกิ๊กกาเซนเซียเดียรุกี้สุดตายอาคูบานยางละอปิเซบนตรมตายมินสมัครเพียบปนตีใต้จงกุกสมาชิกกรมบีเดก็ตั้งใจฝึกเอาเนี่ยคอนโทรลลงหนึ่งหกมอดดอสโลสังฮากระโดดจุดพีบเตะทิ้งระบบโลกนภีไดสมบัยเนลิชาหมดอมดองนุกุฝึกเอาเนี่ยคอนโทรลชูโรจบอลมันติดเนี่ยปนตีจังเคยรู้ปีกเมย์ระบบจงกุกคลังหนักได้เช่นไรในปีนี้เนื่องมันตอนดอลมวยสัปดาห์ติดตีหนึ่งดอลง่ายสำคัญระบบสมาชิกกรมบีเอจงกบหายการอายุมวยชั่งตีดกู้หนึ่งไงตีมวยคายกันยาชั่งปีฟอนดอกประมูลได้จุดไงวิเศษระบบสมาชิกกรมบีเอจงกบลูกเตยการอายุเราตอนบาร์มวยชั่งตีดอายุปีนี้กู้อายุบาร์มักพีมวยชั่งหายหนึ่งไงมวยคายกันยาขบวนนี้โลกสมรุปบ่าอายุบักเพย์ปีชั้นน้ำจอมไทยพิเศษระบบโลกคือคู่กำนัดระบบจุงกุกของแดงบัจจังปัจจีพิเศษสามเป็นเต้นให้ชิบเซจุงกุกในไทยมวยไทยบ่ากันยาขโมนี้โลกหนึ่งการอายุมวยชั้นเตี้ยอายุบักโลกคือบักเพย์ปีชั้นน้ำของแดงบ่าปัจจีสมรบักสามเป็นเต้นไอ้ได้ทัวร์บ้านไอ้คอมโทรจิตรานกับบ้านโจเตอร์คอมมอนบ่ารีรีไทยกำนัดระบบจุงกุกของแดงบาชิปเซกือในไทยตีมวยไทยกันยาชาปิปอนดับประมาณนี้คือจิตไทยควบนัดระบบตราจุดเรียงจงกบของแดงและยึงบาเตอร์ดีกับโดยจิตตุสนะชุดเป็นหนึ่งบัตรเพลงมันติดเตอร์ชุดเป็นหนึ่งไทยควบนัดระบบจงกบบาชิมุนของแดงบาตุสนะโดยตุเตอร์ปอร์มีนจุงกุปินิคชอมสมันชอบของนายรุ่งช่างปอร์มีนไว้ทำไมปีชนะระบายชอมสมคุ้มโ